បរមនៈដែលបង្ហោះតិកតុកព័ត៌មានមិនពិនថាជនជាតិចិនមួយក្រុមរត់ចេញពីកន្លែងធ្វើចាត់តាលីសាទីបំផុតត្រូវបានពោះកំពស់បានសម្រេចបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះបើមានករណីបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមតិកតុកដែលបង្ហាញចំពោះសកម្មភាពដែលបរមនៈបានអះអាងថាជាជនជាតិចិនបានរត់ចេញពីមណ្ឌលចាត់តាលីសាឥឡូវនេះត្រូវបានសមត្ថកិច្ចបានរកឃើញ បាយយកមកធ្វើការវោះកម្ពុជាបារួចហើយនៅក្នុងសកម្មភាពវោះកម្ពុជានេះអញ្ចឹងឯងសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសការផ្សព្វផ្សាយព័ត៌មានបើសិនជាមានព័ត៌មានមិនពិតបងប្អូនប្រកាសជាជួបបញ្ហាប៉ុន្តែបើព័ត៌មានពិតអត់អីទេពីព្រោះថាករណីដែលផ្សព្វផ្សាយព័ត៌មានមិនពិតគឺជាការបំពុលសង្គមធ្វើឲ្យសង្គមវឹកពោក៏ដូចជាជួបបញ្ហាបើដែលមើលខុស ចំពោះមនុស្សផងដែរក៏ដូចជាធ្វើឲ្យបញ្ហាបានកើតឡើងដោយនឹកស្មានមិនដល់បរិមាណអ្នកដែលបានបង្ហោះព័ត៌មានមិនពិតថាមានជនជាតិចិនមួយក្រុមបានរត់ចេញពីមណ្ឌលចាត់តាឡីសាត្រូវបានសមត្ថកិច្ចកោះហៅមកចូលខ្លួនបំភ្លឺនិងបានសារភាពទទួលកំហុសដែលបានផុសព័ត៌មានមិនពិតនោះហើយ នៅក្នុងថ្ងៃទី11ខែមិថុនាឆ្នាំ2021ពេលរសៀលកំពុងចំណេញនៃអធិការដ្ឋាននគរបាលខណ្ឌដូនពេញបានធ្វើការកោះហៅបរិមាណអ្នកឈ្មោះអួងសារឿនដែលជាម្ចាស់គណនី បានចូលខ្លួនទៅបំភ្លឺចំពោះសមត្ថកិច្ចថាព័ត៌មានមិនពិតគឺមិនមានជនបាច់ជនជាតិចិនណាម្នាក់រត់ចេញពីកន្លែងធ្វើចាត់តាលិសានោះទេរួមទាំងជនជាតិចិននិងជនជាតិផ្សេងៗគ្រាន់តែជាការជិះរថយន្តបើមកពីទូនីបាទីនោះហើយឈប់នៅកន្លែងបត់ជើងតូចតែប៉ុណ្ណោះជាមួយនឹងគ្នានេះផងដែរបរិសុទ្ធនេះក៏បានសារភាពទទួលរាល់កំហុសខុសឆ្គង នឹងទទួលការធ្វើនៅសេចក្តីសុំទោសជាសាធារណៈដែលខ្លួនបានផុសព័ត៌មានបានមិនពិតនេះផងដែរដែលធ្វើឲ្យមហាជននិងប្រជាពលរដ្ឋក៏ដូចជាមជ្ឈដ្ឋានទូទៅមានការយល់ច្រឡំក្រោយពីធ្វើការសុំទោសរួចរាល់បាទសមត្ថកិច្ចលោកក៏បានអប់រំណែនាំឲ្យឈ្មោះអួងសារឿនបាទរួចធ្វើបាទ ធ្វើឲ្យសមីខ្លួននឹងវល់ត្រឡប់ទៅផ្ទះវិញបាទនៅពេលដែលធ្វើកិច្ចសន្យាហើយនឹងធ្វើការសុំទោសហើយបាទសមត្ថកិច្ចលោកក៏ឲ្យទៅផ្ទះវិញដែរករណីនេះគឺបានវោះកម្ពុជាបានសម្រេចដោយសារតែការផ្សព្វផ្សាយព័ត៌មានមិនពិតដូច្នេះមុននឹងការផ្សព្វផ្សាយព័ត៌មានអ្វីសូមបងប្អូនមេត្តាប្រុងប្រយ័ត្នបាទកុំចេះតែសារតតគ្នាកុំចេះតែកូពីពីគេយកមកធ្វើការផុសនោះ ដែលបង្កើតឲ្យខ្លួនឯងនឹងមានហានិភ័យដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like